ជម្រាបសួរលោកអ្នកដែលកំពុងស្ដាប់ព័ត៌មានរបស់ VDG ទីមិត្តីមេតិការព័ត៌មានសម្រាប់ថ្ងៃប្រហោះទី23ខែវិច្ឆិកាឆ្នាំ2017នេះរួមមានកោជបសម្រាប់បែងចែកអាសនៈរបស់គណៈបពប្រឆាំងឲ្យទៅគណៈបដតីអ្នកឃ្លាំមើលបារម្ភថាពលរដ្ឋនឹងបាត់ទំនុកចិត្តលើកោជបបើសមាជិកថ្មីមកពីគណៈបពមិនជាប់ឆ្នោតរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទញឹមសុខនសូមជូនព័ត៌មានពិសាគណៈកម្មការជ្រៀបចំការបោះឆ្នោតបានដឹងថាស្ថាប័ននេះបានសម្រេចបែងចែកអាសនៈសភីរបស់គណៈបកប្រឆាំងចំនួន55អាសនៈឲ្យទៅគណៈបកចំនួន5ដែលក្នុងនោះគណៈបកហ្វុនស៊ីពេចទទួលបាន41អាសនៈគណៈនៅសល់14អាសនៈទៀតមានបកខ្លះព្រមទទួលយកនិងខ្លះទៀតបកដែលសែតមិនទទួលលោកណាតសុភីបរីកាបន្ថែមការសម្រេចបែងចែកអាសនៈនេះធ្វើឡើងបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាដោយចៅតតីតៈមេដឹកនាំបកប្រឆាំងលោកកាន់សុខាថាបានខុបខិតជាមួយសហរដ្ឋអាមេរិកប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនអគ្គលេខាធិការរងកោជបលោកសាំសូរីដាបានបញ្យលប្រាប់ VOD នៅថ្ងៃទី23ខែវិច្ឆិកានេះថាសមាជិកកោជបបានប្រជុំសម្រាប់បែងចែកអាសនៈរបស់គណៈបកប្រឆាំងកាលពីថ្ងៃទី22ម្សិលមិញហើយលោកថាទូរលេខមិនទាន់ផ្លូវការគណៈបកហ្វុនស៊ីពេចទទួលបាន41អាសនៈគណៈបកសញ្ជាតិកម្ពុជាទទួលបាន2អាសនៈគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អាសនៈដោយឡែកគណៈបក2ទៀតគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន6អាសនៈនិងគណៈបកផ្នែកជប់ក្រទទួលបាន5អាសនៈប៉ុន្តែបកទាំងពីរនេះប្រកាសមិនទទួលយកទោះជាយ៉ាងណាលោកសូរីដាបានបញ្ជាក់ថាអាសនៈដែលគណៈបកចំនួន2មិនព្រមទទួលយកនោះក៏ជបនឹងធ្វើការបែងចែកឲ្យទៅគណៈបកដែលមានអាសនៈនៅក្នុងសភាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលនៅក្នុងការបែងចែកក៏ទទួលបាន6អាសនៈហើយគណៈបកផ្នែកជប់ក្រនៅក្នុងការបែងចែកនេះក៏ទទួលបាន5អាសនៈអញ្ចឹងសរុបអាសនៈដែលប្រកាសមិនទទួលយកនោះគឺមានចំនួន11អានឹងក្នុងជំហានទី2ហើយក៏ជបនឹងអនុវត្តតាមកថាខណ្ឌចុងក្រោយនៃមាត្រា138ស្ទួនដែលអាសនៈនោះត្រូវបែងចែកទៅឲ្យគណៈបកដែលមានអាសនៈនៅសភានៅពេលសួរថាតើនៅពេលណាក៏ជបសម្រាប់បែងចែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិជាង5000អាសនៈទៅឲ្យគណៈបកនយោបាយផ្សេងផ្សេងនោះលោកសូរីដាអះអាងថាកោជបមិនទាន់សម្រេចនៅឡើយប៉ុន្តែលោកថាមិនអោយផត់ពីកន្លះខែនោះទេចំណែកអ្នកនាំពាក្យគណៈបកហ្វុនស៊ីពេចលោកញ៉ែប៊ុនចិនមានប្រសាសន៍ថាគណៈបករបស់លោកមិនទាន់ទទួលបានព័ត៌មានពីកោជបថាបានប៉ុន្មានអាសនៈនៅឡើយប៉ុន្តែលោកថាបើថ្ងៃខាងមុខគណៈបករបស់លោកទទួលបានអាសនៈ41តាមរូបមន្តបែងចែករបស់កោជបមែនលោកថានឹងជួយបំរើប្រជាពលរដ្ឋដើម្បីធ្វើឲ្យប្រទេសជាតិមានស្ថិរភាពនិងសន្តិភាពយើងទទួលយកដោយរីករាយហើយការទទួលយកនេះត្រូវតែខិតខំប្រឹងប្រែងបំរើរាជដូចប៉ុន្តែអ្នកមើលឃើញយើងថាយ៉ាងណានោះជាការបកប្រែរបស់គេទេប៉ុន្តែយើងយកចំនួនណាមួយនោះដែលស្បាត់បកុលមកឲ្យយើងនោះបើគណៈបកផ្សេងនោះយកទៅប្រើការខ្លាយទៅជាសហប្រយោជន៍ចំពោះរាជចំពោះជាតិតែធ្វើម៉េចឲ្យរាជមិនស្បស្ថិរភាពនយោបាយហើយខំជួយឲ្យជាតិមានការអភិវឌ្ឍទៅមុខអានឹងតែជាគោលដៅរបស់គណៈបកហ៊ុនពេជ្រប៉ុន្តែមន្ត្រីគណៈបកផ្នែកជប់ក្រនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានអះអាងប្រហាក់ប្រហែលគ្នាថាករណីបកទាំងពីរមិនព្រមទទួលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិដោយថាមិនចង់រំលោភឆន្ទៈប្រជាពលរដ្ឋម្ចាស់ឆ្នោតទោះជាយ៉ាងណាមន្ត្រីច្បាប់និងអង្គការនៃអង្គការ Confrel លោកយឿងសុធិរាបានបញ្យលថាតាមនីតិវិធីច្បាប់មុននឹងសភាស្នើទៅកោជបបែងចែកអាសនៈរបស់គណៈបកសង្គ្រោះជាតិទៅឲ្យគណៈបកនយោបាយដែលមិនជាប់ឆ្នោតចំនួន5នោះបានលុះត្រាតែកោជបមានសមាជិក9រូបដើម្បីប្រជុំសម្រេចលើរបៀបវិរៈផ្សេងផ្សេងជាមួយសម្លេង50+1បានបើទោះបីអវត្តមានសមាជិក3រូបក៏ដោយផ្ទុយទៅវិញលោកសុធិរាបញ្ជាក់ថាករណីកោជបបច្ចុប្បន្ននេះមានតែសមាជិក6រូបគណៈ3រូបទៀតសូមលាលែងពីតំណែងលោកថាតាមច្បាប់កោជបខ្វះភាពស្របច្បាប់និងមិនអាចប្រជុំបែងចែកអាសនៈរបស់បកប្រឆាំងទៅឲ្យបកផ្សេងបាននោះទេលោកសុធិរាបានបញ្យលទៀតថាការជ្រើសរើសសមាជិកកោជបថ្មី3រូបចំនួនអ្នកដែលលាលែងនោះជាកាតព្វកិច្ចរបស់គណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាទាំងពីរបករួមមានបកប្រឆាំងនិងគណៈបកប្រជាជនកម្ពុជាគណៈបច្ចុប្បន្ននេះមានតែបកប្រជាជនតែមួយប៉ុណ្ណោះ
ករណីនេះលោកបញ្ជាក់ថាដំណាក់ការនេះក៏ជបគ្មានជម្រើសអ្វីក្រៅពីការសម្រេចបែងចែកអាសនៈបពប្រឆាំងមុនជ្រើសរើសសមាជិកក៏ជបថ្មី3រូបចំនួនអ្នកដែលលីលែងនោះទេដោយថានេះជាការខ្វះចន្លោះនៃច្បាប់ក៏ជបបច្ចុប្បន្នមានតែសមាជិកមានតែ6នាក់ទេចាំបាច់ធ្វើបំពេញ3នាក់បន្ថែមមកទៀតសិនសូមធ្វើការសម្រេចលើរឿងឲ្យមួយដូច្នេះវាចន្លោះប្រហោងខ្វះការចងល់បង្ហាញបែបនេះប៉ុន្តែដោយសាររឿងនេះវាមានធ្លាប់កើតមានមុនមកទេ จงกิจการควักคาดพิซซาในฉบับหลังได้ปัจจุบันนี้ชมมือเคยทางโกจบอหนึ่งสมรัยตามการโยกเคยมากรอดมีในทางก่อนน้องสมรัยแต่เลือดตึงเลงห้าสิบหกมุ้ยในสมาชิกโกจบอตึงมูลแต่งมูลนั่นคือสมรัยแต่เลือดประมุ่ยเนี่ยกู้บัญชีทางกล่าวปีโกจบอจุดดำเนินเตยกระนับปัจจุบันมันบ้านจบชนะจำนวนประมุ่ยอ่อยเตรียมตัวโยกอาสนะปะประชัง เพลียมเพลียมนู้ไม่ดักนอมโกจูบอแต่งใบรูปร่วมเมียนอนุประเทียนโกจูบอลูกกุ้ยบุญเรือนนั่งสมาชิกโกจูบอลูกรองชนนั่งลูกใสใต้มานีร้องได้เต้าบานเชื่อหรือได้ขณะปะสังกูเจี๊ยบสำหรับดักนอมสถาบันบอชนาวเจี๊ยบจับตังปีชนำปีปอนดับบุญนู้บ้านดักเปียเต้าประเทียนรอดสเพียโลกแห่งสมรินกาปิดไงตีมาเผยแค่วิจิกาส่งลีแรงปีดำไหนได้ท่ามันจังรุมลูบลือชั้นเตะประเจี๊ยบปูรอดมันจัดชนาวนั่งมันจังเมียนชมัวกระน้องประวัติศาสตร์ ขยมนับสเพียบวิลดีพนมเป็นบาลเลอร์ในนักสัตว์ชีวิตไตรกรมองค์การสังคมสิวเลือกลางทาปรอดอาจหนึ่งโลกสกเดย์ตกเจ็ดปีขณะกรรมธิการคิริจังการบัญชนาทโกจูโบกลายเปียติจัดสมาชิกใบรูปประวัติสถาบันนี้บานประกาศดาวเจนดาวซาไตการุมลีขณะปัสสกุจินูอัตไตตาอนุประเทศโกจูโบลูกคุยมันเรื่องนังสมาชิกปีรูปเตียนมีนลูกรงชนนังลูกไตรไตมาลีรง โกตามกปีคณะปะสังกูเชียบานประกาศเลี่ยงปีสมาชิกโกโจโบมุนสถาบันนี้ใบใจอาสนะระบบคณะปะประชังเอาเตยคณะปะสิ่งสิ่งตีดโลกนิรันตรัยหุ่นไซน์กาปิดไงปุ่นมาสมัยก็บานบังฮับท่าอนุปทินโกโจโบกูเอาเตยคณะปะฝนสิ่งไประบบสำนักกรมเปรียหนึ่งสมาชิกมาเนี่ยตีดเอาเตยคณะปะสัญชิตกัมพูชีได้ขมิ้นอาสนะขนงสเปียดุขณีหนึ่งมาเนี่ยตีดจุ่มนู้ดาวโกตามกปีสังกูมซิวิล นโยบายปฏิบัติองค์การคล้อมมือการบอชนาทในฝ่ายลูกสามคนที่มีเลือกลางทางสมาชิกโกจูบอทไม่ได้บ้านกุกงเอาเตรียมหมอกการดำเนินในโกจูบอนี้ลูกทาตุนน้องจีขมิ้นการกรมโตรปีพิจิปรตีดาวลูกท้าปุกีถึงนุสนแต่เจนปีคณะปะได้ปรวัตมันบานบอชนาทเอาตั้งปีถนัดคมสังกัดนึ่งในถนัดจีด ประชาชนจางตีตู้สนามเพราะจากข่าวแต่นั่นแหละประชาชนเลยจางตีดำตีจางตีตัวก็ไอ้เนาะมันได้ความท้ายิงมือตั้งจำนวนโอ้ไปจำนวนของท้าอีกคนหมายถึงขณะปะการหนักจูนมาเอาเฉลิมไปเนี่ยนั่งปรึกษาเชียงนั่งสบายเชิงดีขณะปะสมไปขณะปะไอ้เชิงเนี่ยนะ ประเทศมาเชียร์มันโดนประชีพปรวัตดำใบอภิวัตนังสันติพิบลูกยองกุมเองเลือกลางถ่าการรุมดีขณะปะประช่างบานจุมรุ่นยามินการตะกอลตู้ปีสะกุมอันตรายจีดลูกท้าการแบบใบใจกุตาระบอบปะประช่างเนโกโจโบเอาเตยขณะปะได้ปรวัตมันบานพัดน้องตุนุกเจ็ดติดนู้ลูกท้านังกระเตถือเอาปรวัตบัดบองจุมนื้อปีดำนาคาประชีตบไตในกัมพูชี ยังถ้าอัตโนมัติเพียบในการบัญชีนอตตามแบบเกียร์ทบไตมวยแบบใช้เงินยาวิ่งเกียร์อัตโนมัติเพียบการเกียร์ทบไตนี่แต่ยังเคยท้าเวียมันอาจนั่งอ้อยเกี่ยมเงินการจืดเกี่ยมเงินการตัวโยกบานบานแล้วการแบ่งใจนั่นนะบานไอ้จะไปแท้คือเรื่องได้สำคัญคือไอ้สุพีเงินการกับนอตตามจำนวนระบบ เนี่ยบัชนอตมาตามโดนเลยมวยกับใบใจนั้นจะกดอัดบานแต่จนเขาเนี่ยคลาสรบต่างอ้อมบานคลาสไอ้พ้องผ่านหายเดือดเทิดถุนดาวเกี่ยวกับรถไม้บานนี่คือเรื่องมือสำคัญนะไอ้เรื่องต่างอ้อมนี่ให้ได้จีเรื่องได้กู้แต่เงินการคิดกู้ได้อมตีโจวิสนาอนาคตบอก ในนโยบายกัมพูชีมาเยอะจำนายไอ้มันไตรฉบับหนึ่งองค์การคล้อมมือกับบัญชนาทคอนเฟรนลูกยืงสติระบันเลือกลางทางการบัญชนาทคมสังกัดชนะปีปอนอปรมปีโกโจบอทไม่ได้การเจนปีการถือกำนายตุ่มรุ่งระบบคณะปะปจีจุนกัมพูชีนังคณะปะสังครุชิตตามรูปมนบุญบุญมุ้ยลูกท้าบันพัดน้อตุ่มนกเจ็ดดอลมาจะทานชีดหนึ่งอันตรายชีด ก็เป็นได้ลูกทานเป็นเดมิ่นการผูกกงตัวหนึ่งรูปประมวลบุญบุญมวยนี้ลูกท้าปรวัติพิจารณาอาจหนึ่งข้อเช็ด
chẳng chẳng đi về vật thể bắt băng cất cha nó phía phơi tôi chỉ bỏ để miền sa mạc tiếp mây màu bùng phơi nắng ai nhưng chú rốt cả đi quân thì tệ chiết những anh trả chiết hay bắt sân chia miền rút trong cao và chân nào để làm thì còn là phục vây sang một tiết men hay cái nắp bạc chẳng nít nơi tại mình ai quân lọc mà nơi ta thang tiếp dụng bay nơi tại mình ai sẽ đang được đang mình tiết và nơi ta tới từng phòm hay chẳng có chữ bó có bắt bằng nơi cất chẳng tiếp nơi chẳng chú lại đề là dựng mưu khuyên tha cả bậc nào nằm tiên quan tập hợp cả bậc nào không thể cắt lòng tay nước khi tha cô chữ bó nít bàn được chú cả sao được xa chẳng thì cũng sẽ gây cho bây giờ không phải có sao được xa đấy xâm rập xâm phúc và sự tập hiệp này càng chặt chạy cả được trong cả bậc nào được bó cô chữ bó thầm mây đi có bất tay này nông biết cô chữ bó lục hòng của thi à áng thá đầm nà cả chữ tăng sa mạc chực thâm mây một chùm nô sa mạc chực chá đại bản đắc lịch khật liền lên lục thá công phung tại đầm nà cá tam này tị vị thị chữ bạp នៅក្នុងមេត្រាទី9ហើយនិងមេត្រាទី6បានចែងច្បាស់អំពីការលៀនលែងរបស់សមាជិកធ្វើឲ្យបាត់បង់នៅភាពជាសមាជិកនឹងហើយហើយ16គឺបាត់ផ្លូវឲ្យសុភាជាអ្នកធ្វើការជ្រើសរើសបាទជ្រើសរើសដើម្បីបំពេញមកវិញអញ្ចឹងការយល់ឃើញយ៉ាងណានោះវាជាការយល់ឃើញណាបាទប៉ុន្តែទឹកទីច្បាប់គឺកំពុងតែដំណើរការទៅមុខហើយហើយការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនេះគ្រាន់តែជាការលើកឡើងនៅឡើយទេព្រោះមានអីជារូបភាពនៅឡើយដែរណាបាទយ៉ាងនេះក្តីក្រុមអ្នកខ្លំមើលអាងថាគេត្រូវការពេលវេលាបន្ថែមទៀតដើម្បីតាមដានពីដំណើរការគយជបទើបអាចនិយាយបានថាតើការបញ្ចូលសមាជិកថ្មីមកពីគណៈបកដែលប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យនេះដំណើរការទៅដោយឯករាជ្យឬក៏យ៉ាងណានោះ បាទលោកអ្នកស្ដាប់ជាទីមេត្រីបើគ្មានអ្វីប្រែប្រួលទេអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញសាកសួរជាថ្មីទៀតនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាស្អែកនេះនៅឯពន្ធនាគារត្រពាំងប្លង់ស្ថិតនៅក្នុងខេត្តត្បូងឃ្មុំតែម្ដងនេះបើយោងទៅតាមលិខិតអញ្ជើញដែលត្រូវបានចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកគិរិទ្ធីផ្ញើទៅកាន់ក្រមមេធាវីការពារក្តីរបស់លោក
ីបន្ថែមនៅថ្ងៃនេះថាក្រុមមេធាវីនៅមិនទាន់បានសម្រេចថានឹងធ្វើអ្វីបន្តទៀតនោះទេដោយរងចាំការសាកសួរចម្លើយកូនក្តីរបស់លោកទើបថានឹងប្រជុំដើម្បីសម្រេចការងារបន្តទៀតលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារតាពាំងផ្លុងកាលពីដើមខែកញ្ញាក្រោមការចោទប្រកាន់ថាក្បត់ជាតិក៏ប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិបានហៅចំណាត់ការឃុំខ្លួននិងការរំលីគណៈបព្វប្រឆាំងដ៏ធំនៅកម្ពុជានោះថាជាការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ092 92 19 02និង060 50 50 50បាទលោកនាយកស្ដាប់ជាទីមេត្រីតទៅនឹងកម្ដៅនយោបាយនេះដែរស្ថានទូតអាមេរិកប្រចាំកម្ពុជាបានប្រកាសផ្ដល់ជំនួយដល់កម្ពុជាសម្រាប់ការបោសសម្អាតមីននៅភូមិកង្កើតនៃប្រទេសកម្ពុជាក៏ប៉ុន្តែការផ្ដល់ជំនួយលើកនេះអាមេរិកមិនឲ្យផ្ទាល់ទៅមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅស៊ីម៉ាក់មុនដូចមុននោះទេគឺតម្រូវឲ្យមានការដាក់ពាក្យប្រកួតប្រជែងមន្ត្រីសង្គមស៊ីវិលបានសាទរចំពោះការផ្ដល់ជំនួយដែលតម្រូវឲ្យមានការប្រកួតប្រជែងបែបនេះដោយថាការធ្វើបែបនេះគឺបានបង្ហាញពីតម្លាភាពលោកខុតសកុនរាយការណ៍បន្ថែមសហរដ្ឋអាមេរិកប្រកាសផ្ដល់ជំនួយមកដល់កម្ពុជាចំនួន$2 លានសម្រាប់អង្គហេតុនឹងដោះស្រាយគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះនៅភូមិខាងកើតនៃប្រទេសកម្ពុជាក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី22ខែកញ្ញាឆ្នាំ2017ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hay មានប្រសាសន៍ថាសហរដ្ឋអាមេរិកបានជួយដល់ការដោះមីនមនុស្សធម៌កម្ពុជាអស់រយៈពេលជាង20ឆ្នាំហើយក្នុងការដោះស្រាយកេរដំណែលនៃសង្គ្រាមលោកបន្តថាការផ្ដល់ជំនួយថ្មីនេះគឺជាការបន្តនៃការបដិញ្ញាចិនជួយបោសសម្អាតការសំណល់នៃសង្គ្រាមដើម្បីឲ្យផ្ទៃដីមានសវត្ថិភាពសម្រាប់ឲ្យប្រជាពលរដ្ឋកម្ពុជាធ្វើស្រែចម្ការផ្លូវថ្នល់ពាណិជ្ជកម្មនិងអាចសង់ផ្ទះបានជាដើម
การประกาศประจำนวยรบอาเมริกมาอ้อยกัมพูชีสำหรับการบอสมานมินหรือนี้คืออเมริกมันบานอ้อยตัวเติมเชื่อมเนื้อสกามาเพียบกำจัดมินซีมะโดยมุ่นหนุ่มเต้คือดำเนินอ้อยเพียกีเปียปอนแตงอ้อเดเมียนจุ่มนี้เอกติดอมินดาเปียประกุนประเจงวิโอดีมาในสมการเฉลยต่อเปียแกนยุซีมะลุเฮยรัตนาบานเต้เปียปอนปัญหานี้โดยมันไตรปราบท้าลุเฮยรัตนากำปุ้งจูรวลประจุมเนื้อแค่กำปองจำประเทศองการสมปวนกันในยุคเพศสังคมลุซอนเจมีภาษาท้าการปล่อยจุ่มนุ้ยโดยเมียนการประกุนประเจงคือจีรึงละอมุ้ยดำใบบางหายปีดำลาเพียบในการประปรายจำนวนนู้ประกอบโดยประสิทธิเพียบหนึ่งขมิ้นอำเภอปูรุลุยตามปัตตานีกุศเกงนั่งวิจิตรมวยหล่อและโครงการตอนมูลนิธิลำใบเอาไอ้แหลกคันมวยจำนวนในประชาลอยนั่งไปไอ้เตรียมเตรียมมาโดยที่แหลกคันลำลาปีปปอนกุโปรรายบทเขาให้นั่งกุลเพียบการเงี้ยแต่ต้องมีมวยนั่งกับดาวใบกาเกียดามนะทอมแล้วการนั่งไปเอาคือต่อเลยรายบทเขาเอามาองการนะมวยทำมันนะมวยกิจการเกิดการวีดำไหลเป็นไหลตลอดคนเพียบการเงี้ยวีดำไหลตลอดการกุโปรรายบทเขาเกียดามนะสหรัฐอเมริกาท่าขนมเรียบปีนมาเผยชั้นจงกรอยนี้คลุนบานจำนายทวิกามาร่วยสามสมุยเลียนดูล่าสำหรับกำรูมนุษย์ทั่วในกัมพูชีดมัยดอกมินหนึ่งยุติพ้นบรรทุนตู้ดัดเตี้ยนแดนซอลปีจุ่มลูกเตยขนมหนึ่งจุ่มลูกขนมน้ำบ้อนการปีสมัยสังเกตมขยมคุสกุลวิโอดีพนมเป็งโลดในเอกสารชิติมิตรัยปอดมีนมุ่ยที่ได้ดังทางในขนมเวติกามุ่ยกาปีมาสมัยมันไตรจนปูรัฐาภิบาลมุ่ยจุ่มนุ่นอ่างท้าปจีตปไตในกามาชีนในตายมีนพิบโลประสาบตัวใบชีกนาปาประช่างได้มีนเนี่ยกอมโตจิตเปียกนาปฏินุตรบันตลากากรมปูรุมลีเจ้ากาปีสัปดาห์บนกระดอยการันเดนี้อัติตะปฏินกนาปาสกุลชีตหนึ่งสักกุมมันตรายชีตยุลธากามาชีมันบันดาตามกลุ่นลงปจีตปไตอยู่ตีลุกไปจำร้องรีการมันแทนมนตรีจนขบวนรัฐบาลเลือกลางท่าและที่ประชีพเทปไตในกัมพูชีมันได้ถอยกราโนเต้ขณะได้ปฏิโลกเสรีหนึ่งสหกรมอนตราชีตบานสกาวตัวยังคลั่งกราบปีมีนการรุมลีขณะปะประชังในขนมเวทีการสมุนมุ้ยการปีทางอังกฤษในริมดัชพีกัมพูชีสยามปีดำเนินการละทีประชีพเทปไตยกลายอวตารมีคณะปะสังโครชีแนวนอมปีคณะปะประชีจนกัมพูชีลูกโซไอซันบานทลายทานในกัมพูชีละทีประชีพเทปไตยสิทธิมนุษย์เนื่องสลายพิบซาปรมีนแต่บานกรุบยังชกชุนโลกท่าจมูกวิธีในการรุมลีคณะปะสังโครชีคือมันรุมลบชันเทปประชีพโบราณอุตเตดาวิซาทางคณะปะสังโครชีครูนไอคือจินเนปประพฤติบุพเพนฉบับเนื่องรถถาโทมานุนเนี่ยน้องปีคณะปะการนำในรูปนี้บรรทออท่ากลายบัดบองคณะปะประชังดอทมในกัมพูชีและที่ปุจิทปไตยมันเมนดาทอยกรอยโดยได้ประเทศโลกเสรีหนึ่งองค์การอันตรายชิดมวยจำนวนบานเลือกลางนุตีดาวโลกท่านมีคณะปะเซนเทียได้ประชีพบรอดขมายอาจบอชนาทเอาปีรุ่งได้คณะปะประชังไปบ้านหนุ่มเล่ดาวตลาดการต่อตามภูการสภาพเศรษฐกิจจะรับอยู่ปลายนิสัยที่ปุจิทปไตยเลยนะบัตรชนะเชียร์ประเทศเชียร์เกี่ยวปัจจุบันมันเมียติดเชียร์ไทยเกมวยจะรู้จักความจุกความนั่นมันเมียออกกันกุยเป็นนี่เองกุยกับออกเนี่ยจุกจุ่มเครียดแต่เมียแต่แป๊กนองใส่การกับเราในห้าวแต่เมียทักบังท้ายทางและที่ไปเจอใจความมีปากกว่าเด็กกุยอยู่ในการแต่ประมาณการละอ้อประสาทจะได้เวลาเปลี่ยนปัญหาไปเองแล้วก็เอาโยนจะล้อมค้างออกที่จะนักปัญญาบายมวยและที่ไปเจอใจใครสลับหรือมวยกับตาออกเช้าหรือมวยกับต้มเสียงอีกในขนมเวติกาสมูลนี้แนะนำปีกระทรวงยุติธรรมโลกกำซอนแต่พิบหนึ่งประเทศริบดัสพีกัมพูชีโลกสกตูบานทลายกองโตรจำนวนการรมลีกันปะประชังนี้ดาวท้าตลาการกุมปูลบานสำหรับตรมตร์หนึ่งไปตามฉบับในปริจีนาจักรกัมพูชีทลายปีที่กรองมองเรียลประเทศแคนาดาอาเดตประเทศกันปะสังโครเชียโลกซามรังซีบานมีประสาท่ากันปะประชิดชนระบบโลกในยุโรปมันไตรฮอนไซน์บานพลังอำนาจปีกันปะประชังหนึ่งบานรวมโลกชั้นเตะประชิดแต่ยืนหักละยืนหักยืนยืนนั่งแต่เปรี้ยใส่กันแต่เปรี้ยใส่ตึ้งเปรี้ยใส่ตึ้งยืนชลองเหมือนกอดกระห้องอะไรกับสลองหายใจกับฝนมวยหายปีจิกาไปไปนี่อันตรายที่จะมูลมูลหมดเนี่ยขาดเลยแต่จัดปีจิกาตาไปบอลจับอำนาจประกาศเดินประเทศจังหวัดจีกราวปีการรุมลีกนาปะประชังการปิสัปดามนสหรัฐอเมริกจากกระพุบองเลหนึ่งสหพิวรบบานหายจำนวนการแบบนี้ท่าบานทวีเอาละทิพย์ประชีพเทปไตในการประชีพสลับบัดวังจีวันหนึ่งตุยปีสมาระใดในเกย์โปร่งพื้นที่ของปารีขณะได้ประเทศโลกเสรีจังนี้ก็ประมีนดาตัวนักการเลยการประชีพประสันบาสถานการณ์นโยบายในแต่บรรทออตานตั้ง
គណៈបកសង្គ្រោះជាតិដែលមានអ្នកគ្រប់គ្រងចិត្តពាក់កណ្ដាលប្រទេសកាលពីបោះឆ្នោតឃុំសង្កាត់ត្រូវបានតឡាការកំពូលសម្រេចរំលាយការពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2013ហើយសមាជិកនិងមន្ត្រីជាន់ខ្ពស់គណៈបកនេះចំនួន138រូបត្រូវបានតឡាការហាមឃាត់មិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំចំណែកប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាក៏កំពុងជាប់នៅក្នុងពន្ធនាគារពីបទក្បត់ជាតិខ្ញុំពេជ្រចម្រុង VOD ភ្នំពេញបាទលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនឹងបានស្ដាប់បទយកម្មមួយនិយាយអំពីការចែករំលែកព័ត៌មានរបស់ក្រុមប្រឹក្សាក្រុងស្រុកជាមួយនឹងពលរដ្ឋនៅខេត្តពោធិ៍សាត់ VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះចាប់ផ្ដើមចេញពីការប្រជុំមុខដាក់គ្នារវាងអាមេរិកនិងមីយ៉ាន់ម៉ាកាន់តែខ្លាំងទៅលើវិបត្តិជនជាតិភាគតិចរ៉ូហីងយ៉ា សហរដ្ឋអាមេរិកបានប្រកាសឲ្យមន្ត្រីរបស់ខ្លួនផ្អាកការធ្វើដំណើរទៅកាន់រដ្ឋរ៉ាឃីននៃប្រទេសមីយ៉ាន់ម៉ាជាបណ្ដោះអាសន្នដោយសារតែកន្លែងនោះមានការប៉ះពាក្យសម្ដីគ្នា រវាងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអាមេរិកលើរដ្ឋាភិបាលមីយ៉ាន់ម៉ាជុំវិញករណីវិបត្តិជនជាតិភាគតិចរ៉ូហីងយ៉ា មន្ត្រីស្ថានទូតអាមេរិកប្រចាំនៅប្រទេសមីយ៉ាន់ម៉ាបានលើកឡើងថាការផ្អាកជាបណ្ដោះអាសន្នចំពោះការធ្វើដំណើរទៅកាន់ទីនោះព្រោះបារម្ភខ្លាចមានការតវ៉ាផ្ទុះឡើងដោយសារតែរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rick Tillerson បានជំរុញឲ្យមីយ៉ាន់ម៉ាទទួលខុសត្រូវចំពោះការសម្លាប់បំបត្តិពូជសាសន៍ជនជាតិរ៉ូហីងយ៉ាហើយថាពេលនេះសហរដ្ឋអាមេរិកកំពុងតែតាមដានហើយអាចឈានទៅដល់ការដាក់ទណ្ឌកម្មជាបន្តបន្តរដ្ឋអំណាចទីក្រុងវ៉ាស៊ីនតោនតែងតែថ្កោលទោសការបង្ក្រាបទៅលើជនជាតិភាគតិចរ៉ូហីងយ៉ាហើយជំរុញឲ្យរដ្ឋាភិបាលនៃប្រទេសនេះទទួលខុសត្រូវ អ្នកវិភាគបញ្ហាសង្គមមួយចំនួនលើកឡើងថាសកម្មភាពរបស់រដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំកំពុងតែធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាចាកឆ្ងាយពីសហរដ្ឋអាមេរិកហើយទៅស្និទ្ធជាមួយប្រទេសចិននិងប្រទេសរុស្ស៊ីព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងបញ្ហាជនជាតិភាគតិចរ៉ូហីងយ៉ានេះដែរ គឺរដ្ឋាភិបាលនៃប្រទេសមីយ៉ាន់ម៉ានឹងបងក្លាដេសបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នានៅថ្ងៃប្រហ័សនេះស្ដីពីការរៀបចំបញ្ជូនជនជាតិភាគតិចរ៉ូហីងយ៉ារອບសែនអ្នកដែលរត់ចេញពីប្រទេសទៅកាន់ប្រទេសបងក្លាដេសនោះឲ្យត្រឡប់ទៅកាន់មីយ៉ាន់ម៉ាវិញរដ្ឋមន្ត្រីរបស់មីយ៉ាន់ម៉ាដែលទទួលបន្ទុក ក្រសួងកាងារអន្តោប្រវេសន៍និងប្រជាជនបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថាលោកនឹងភាគីរបស់បងក្លាដេសបានចុះហត្ថលេខារួចហើយលើកិច្ចព្រមព្រៀងនៃការបញ្ជូនជនជាតិភាគតិចរ៉ូហីងយ៉ារອບសែនអ្នកពីបងក្លាដេសទៅកាន់រដ្ឋរ៉ាឃីននៃប្រទេសមីយ៉ាន់ម៉ាវិញហិង្សាប្រដាប់អាវុធរវាងកងកម្លាំងយោធាមីយ៉ាន់ម៉ាទៅលើជនជាតិភាគតិចរ៉ូហីងយ៉ា បានកើតឡើងកាលពីខែសីហាកន្លងទៅបានបណ្ដាលឲ្យជនជាតិភាគតិចនេះជាច្រើនរងការសម្លាប់ការធ្វើទរណកម្មការរំលោភនិងការដុតបំផ្លាញលំនៅឋានជាដើមដើម្បីកិច្ចចេញពីអំពើហិង្សានេះជនជាតិរ៉ូហីងយ៉ាប្រមាណ60ម៉ឺននាក់បានរត់ឆ្លងកាត់ព្រំដែនទៅកាន់ប្រទេសបងក្លាដេសជាប្រទេសដែលមានព្រំប្រទល់ជាប់ជាមួយប្រទេសមីយ៉ាន់ម៉ា ចំណែកព័ត៌មានអន្តរជាតិចុងក្រោយស្ដីពីទីក្រុងមួយរបស់សហរដ្ឋអាមេរិកបានទទួលយករូបសំណាកស្ដីពីការការពារស្ត្រីដែលប្រជុំមុខទៅនឹងរដ្ឋាភិបាលជប៉ុនអភិបាលក្រុងសាន់ហ្វ្រាន់ស៊ីស្កូរបស់សហរដ្ឋអាមេរិកលោកអេវិនលីនៅថ្ងៃពុធម្សិលមិញបានចុះហត្ថលេខាដល់បញ្ជាក់ថាទីក្រុងនេះព្រមទទួលយកនិងថែរក្សារូបសំណាកស្ត្រីជាតំណាងឲ្យស្ត្រីរងគ្រោះនៅអាស៊ីដោយសារការបង្ខំឲ្យបម្រើផ្លូវភេទទាហានជប៉ុន នៅសម័យសង្គ្រាមលោកចំណែករដ្ឋាភិបាលរបស់ជប៉ុនបានអំពាវនាវឲ្យលោកលីបដិសេធកុំទទួលយករូបសំណាកនោះហើយប្រមានថានឹងអាចមានការផ្ដាច់ទំនាក់ទំនងមិត្តភាពរវាងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូរបស់អាមេរិកនិងទីក្រុងអូសាការបស់ជប៉ុននេះបើតាមសារព័ត៌មាន South China Morning Post រូបសំណាកនោះមានក្មេងស្រី3នាក់គឺម្នាក់ជាក្មេងស្រីជនជាតិកូរ៉េម្នាក់ជាស្រីជនជាតិជប៉ុន
นึ่งมาแนเตียเจียกเมย์ไซจุนเจียฟิลิปปินได้รุกสำนักนี่ดำนางเอาสตรีโรงครูเนื้อสีดอยซาตะกาบังคอมเอาบำราเพลเพตติฮินจิปนในขนมสมัยสังเกตลูกเลือกตีปีรุกนี่เรียบจอมลางดอยสถาบันไอกิจุนมวยดอยแถทเวลังเจียในมัตรุกในกากาเปียสวัตถเพียบดอยสตรีรุกสำนักได้บังฮันปีกากาเปียสวัตถเพียบดอยสตรีปีสกามาเพียบปริปใสระบบโยธีญี่ปุ่นนี่ก็มีนก่อสร้างลางในตีกรงเคลเมนดาในพีคันตบงในรถแคลิฟอร์เนียระบบสหรัฐอเมริกหนึ่งรถวิกินีผ่องได้ในสมัยสังเกตลูกเลือกตีปีสตรีอาซีรอบไซเน่พิจารณ์คือเชียร์โซซาลาในขนมโปรตีนโปรตีกุเรหนึ่งโปรตีฟิลิปปินตรายบานบังคอมออยบอมราเพลเพตติเฮียนระบบโปรตีญี่ปุ่นในบรรดาโปรตีไดรงครูเตียงนี้มีนการสร้างซองรุกสมนาได้เป็นเจ้าปีกาจองจำหนึ่งการกอลตุสกรรมภิบยูทีรบจุปนลูกเนี้ยไอสตับหรืออ่านปอดดมิ้นวีโอดีลางเว้นตามประชักกิหะตุมปัว www.vodhotnews.comบาลูนในหนังสัตว์จิตมิตรในขนมปฏิปิชีตปฏายได้อำนาจทันในขนมได้ปิชีประวัติมันไตรได้ทวีการรวดเตียงอสตัยจีเนียบมราสิวาสาธินะจูนปิชีประวัติเตียงอได้สำรับเพื่อเจ้าแสดงสำรับการปิชีวิ้งดอยซาแต่ปฏินิบานทัดในกราบการครุกครองระบบสักดิภูมิหนึ่งสังกุมนิยมหนึ่งกุมนิจีชราชนามมกหายนุทวีอ้ายพนัดกุมนิดแต่งมันไตรนั่งบัญชีปลอดขมายในแต่ยุลธามันไตรชีมเชะหรือกมีขณะดาลปลอดจินเนกรีกรอการในนี้บานทูเอาอิมินกาบอมราสิวาสาธินะนั่งปอดมีนระบอกกรมปรักษาสรกขนงระบอกปัญชีตุปไตรนุบานมีนขันใจในพิคณีในยุคปอดมีนระบอกวิลีลูกคนสรีวัตบานช็อกตลอดไข่ปูสัตดำใบจองกรองบอดโยกาขนาดเวงมุยเต้นต้นนังกาใจรุนแรงปรมิญระบบกรมประชากรสรกจีมุ้ยนังปจีบรสในขณะนี้ต่อที่นี้สมสนับบทจุกาพิจิมุ้ยโดยต่อเธខេត្តពោធិ៍សាត់ជាខេត្តមួយស្ថិតនៅភាគខាងលិចនៃប្រជាជាតិកម្ពុជាហើយស្ថិតនៅក្នុងចំណោមខេត្តចំនួន5ដែលមានព្រំប្រទល់ជាប់នឹងបឹងទន្លេសាបខេត្តនេះមានផ្ទៃក្រឡាជាង 10,000 គីឡូម៉ែត្រក្រឡាជាមួយនឹងដងស៊ីតេប្រជាសាស្ត្រ 750,000 នាក់បើសិនគិតពីមន្ទីររដ្ឋបាលខេត្តពោធិ៍សាត់អាចចាត់ជាខេត្តមួយដែលមានមន្ទីររដ្ឋបាលត្រឹមត្រូវផងដែរសាលាខេត្តមន្ទីរព័ត៌មានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតុលាការនិងស្ថាប័នសាធារណៈជាច្រើនទៀតបានរៀបចំយ៉ាងត្រឹមត្រូវនិងបង្កលក្ខណៈងាយស្រួលប្រជាពលរដ្ឋនៅខេត្តនេះភាគច្រើនជាអ្នកប្រកបរបរលក់ដូរនិងធ្វើស្រែចម្ការហើយជារៀងរាល់ថ្ងៃស្ទើរតែគ្រប់ផ្លូវនៅក្នុងខេត្តនេះហាក់មានភាពស្ងប់ស្ងាត់ចាប់ពីម៉ោង9យប់ទៅពលរដ្ឋដែលរស់នៅក្នុងខេត្តពោធិ៍សាត់បានដឹងថាពួកគេពេញចិត្តចំពោះការប្រកបរបរចិញ្ចឹមជីវភាពខណៈការយល់ដឹងពីអ្នកផ្ដល់សេវាសាធារណៈហាក់ខណ្ឌចែកដាច់ពីពួកគេក្រុមប្រឹក្សាស្រុកទេក្រុមប្រឹក្សាឡើងឆ្កោទៀតណោះឆ្ងាយទៀតហ៎មិនចឹងមកមកវិញអត់ដាល់ដឹងដឹងណាណៃស្រុកកណាភូមដឹងស្អីស្រុកហងដឹងមេភូមិមួយណាយមួយណាហើយទៅសួរចឹងឡើងដឹងទៀតហ៎អីស្គាល់ក្រុមប្រឹក្សាស្រុកទេអូមិនស្គាល់ថាអូនណាអញនិយាយភ្លាមភ្លេចភ្លាមមានទៅនិយាយបានយូរទេគាត់ថាគេនិយាយហើយចេញទៅផ្លិចបាត់ហើយមិនសូវចាំគេទេហ្នឹងហើយក្រុមសិក្សាស្រុកហ្នឹងណាគេដែរមានយកណាគេមើលនេះកាលហ្នឹងកាល
មូលហេតុដែលធ្វើឲ្យពលរដ្ឋមិនបានដឹងពីអ្នកផ្ដល់សេវាដល់ពួកគេនេះមួយផ្នែកអាស្រ័យទៅលើចំណេះដឹងរបស់ពួកគេតែមួយផ្នែកធំនោះគឺការផ្ដល់ព័ត៌មានពីថ្នាក់ស្រុកគឺមិនបានទៅដល់ពួកគេនោះទេបញ្ហានៃអ្នករដ្ឋបាលក្រុងស្រុកខេត្តនេះគឺជាចំណេះដឹងរបស់ក្រមព្រឹក្សានិងថវិកាសម្រាប់បង្កើតសេវាសាធារណៈជាមួយពលរដ្ឋនេះជាការបញ្ជាក់របស់លោកខែមសុខុននាយកប្រតិបត្តិអង្គការអនាគតកុមារនៅក្នុងខេត្តពោធិ៍សាត់របស់ខ្ញុំឲ្យយើងនិយាយមកដែលយើងពិចារណាដឹងក្រមព្រឹក្សាណាបាទរដ្ឋបាលស្រុកចុះនិយាយថាចំណុចមួយដែលយើងគិតថាការងារដោះស្រាយទាំងនេះគឺថាធ្វើបានច្រើនប៉ុន្តែការងារអភិវឌ្ឍឆ្លើយតបទៅនឹងចាក់ចងទៅនឹងការលើកកម្ពស់ជីវភាពគ្រួសារចាក់ចងស្អីស្អីតពតទៅនឹងដើម្បីការជួយបញ្ហាជីវភាពគ្រួសារណានេះឃើញថាមិនទាន់មានការឆ្លើយតបបានល្អប្រសើរទេដោយសារតែពឹងផ្អែកឬក៏ថាដោយសារតែគាត់មិនទាន់មានលុយនិយាយរួមទៅថាក្រុងស្រុកហ្នឹងមិនទាន់មានថវិកាដើម្បីអនុវត្តឆ្លើយតបអញ្ចឹងណារដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាមាត្រា145ថ្មី1និង146ថ្មី1ចែងថាទឹកដីនៃប្រជាជាតិកម្ពុជាចែកចេញជារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ហើយតំបន់រដ្ឋបាលទាំងនេះត្រូវគ្រប់គ្រងដោយច្បាប់រៀបចំអង្គការប្រព័ន្ធគ្រប់គ្រងរដ្ឋបាលប្រទេសកម្ពុជាបែងចែកជា2ថ្នាក់គឺរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិរដ្ឋបាលថ្នាក់ក្រោមជាតិមានថ្នាក់រាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលក្រុងស្រុកខណ្ឌមាត្រា34ចែងថាក្រមព្រឹក្សាត្រូវមានគណនេយ្យភាពដោយផ្ទាល់ចំពោះពលរដ្ឋទាំងអស់អំពីជំរើសជាអតិភិបដើម្បីធ្វើសេចក្តីសម្រេចធានាបានការអភិវឌ្ឍបែបប្រជាធិបតេយ្យនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្រមព្រឹក្សាអាចធ្វើការអង្កេតទៅលើករណីទាំងឡាយណាដែលខ្លួនយល់ឃើញថាមានសារៈសំខាន់ដល់ប្រជាពលរដ្ឋដែលខ្លួនជាតំណាងព្រមទាំងអាចផ្សព្វផ្សាយលទ្ធផលនៃការអង្កេតនោះរួចហើយត្រូវផ្តល់គោលការណ៍ណែនាំអនុវត្តដល់គណៈអភិបាលនិងអភិបាលអ្នកជំនាញខាងអភិបាលកិច្ចលោកអោកសេរីសុភ័ក្របានឲ្យនិយមន័យនៃគណៈនាយកភាពដោយផ្ទាល់នេះថាគឺជាការទទួលខុសត្រូវដែលមានភាពត្រឹមត្រូវទៅតាមអ្វីដែលបានសន្យាជាមួយនឹងប្រជាពលរដ្ឋបាទគឺថាធ្វើអ្វីទៅសម្រាប់ភាពទៅតាមអ្វីដែលយើងបានសន្យាជាមួយនឹងប្រជាពលរដ្ឋព្រោះដែលគាត់ទទួលខុសត្រូវចំពោះមុខប្រជាពលរដ្ឋជាម្ចាស់ឆ្នោតរបស់គាត់ហ្នឹងបាទជាអ្នកបងពុនតែប្រាក់ខែបានមកអញ្ចឹងដូច្នេះហើយកាលណាគេអ្នកបោះឆ្នោតឲ្យយើងកាលណាគេអ្នកបងពុនហើយដើម្បីយើងមកហើយយើងត្រូវតែមានការទទួលខុសត្រូវនេះចំពោះមុខគេគឺចំពោះមុខជាប្រដ្ឋឯងនេះហើយដែលជាថាប្រាក់លេខទីហ្នឹងដូចវិញទោះជាយ៉ាងណាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់មួយចំនួនដែល VOD បានចុះសម្ភាសមានប្រសាសន៍ថាពួកគេមិនបានដឹងពីទួនាទីរបស់ក្រមព្រឹក្សាក្រុងស្រុកនោះទេលើពីនេះទៀតពួកគេថាពួកគេរស់នៅតាមតែការប្រឹងរបស់ខ្លួនហើយមិនដែលឃើញបុគ្គលណាយកចិត្តទុកដាក់ទៅលើពួកគេនោះទេរដូវវស្សានៅកម្ពុជាចាប់ផ្ដើមពីខែឧសភាទៅដល់ខែតុលាតែអាកាសធាតុនៅក្នុងខេត្តនេះហាក់ដូចជាមិនផ្ដល់អំណោយផលល្អនោះទេនៅពេលអ្នកយកព័ត៌មាន VOD ចុះទៅយកព័ត៌មាននោះចុះពីទីរួមខេត្តពោធិ៍សាត់ចុះទៅតាមផ្លូវបំបាយលាជតាមបណ្ដោយផ្លូវជាតិលេខ146កម្ដៅព្រះអាទិត្យបានដុតកម្ដៅវាលស្រែដែលមើលទៅដាច់កន្ទុយភ្នែកហើយយូរយូរម្ដងទើបឈានដល់ទីប្រជុំជនមួយប្រមាណ5គីឡូម៉ែត្រយើងចូលមកដល់ភូមិអូថ្កូវសង្កាត់រលៀបក្រុងពោធិ៍សាត់ដែលពលរដ្ឋជាម្ចាស់ផ្ទះមួយនៅក្នុងភូមិនេះជាអ្នកលក់ដូរនិងធ្វើកសិកម្មទៅមកវិយកត្រាក់ទ័រទៅអស់រថយន្តដែលជាប់ផងដោយសារទឹកភ្លៀងកាលពីប្រមាណថ្ងៃមុនលើផ្លូវមួយកន្លែងនៅក្នុងភូមិលោកជូចត្រាមានប្រសាសន៍ថាការផ្តល់សេវាសាធារណៈនៅក្នុងក្រុងជាពិសេសហេដ្ឋារចនាសម្ព័ន្ធក្នុងក្រុងមិនឃើញមានការវិវត្តអ្វីជាដុំកំភួននោះទេដោយលោកថាលោកមិនធ្លាប់បានដឹងពីការប្រជុំសាធារណៈរបស់ក្រុមប្រឹក្សាក្រុងឬទទួលព័ត៌មានពីការអភិវឌ្ឍក្រុងឬយ៉ាងណានោះទេហើយក៏មិនហ៊ានសួរពីថាវិការអភិវឌ្ឍក្រុងនោះទេដោយខ្លាចគេចាត់ទុកថាជាអ្នកប្រឆាំងគាត់ប្រជុំតែគ្នាគាត់អញ្ចឹងហៅសាធារណៈទៅហៅតែក្រុមគាត់តាមជំហៀងទៅឲ្យមានប្រជាពលរដ្ឋចូលរួមអញ្ចឹងមតិពីចាស់គឺស្របតែគ្នាគាត់ហើយវាអត់មានជាមតិមួយដែលជួយស្ថាបនាជួយកសាងហោស្រុកភូមិយើងដូចខ្ញុំហ្នឹងខ្ញុំចង់បានផ្លូវមកខ្នាមកខ្សែអញ្ចឹងវាអត់បានដូចអ្វីដែលយើងចង់បានចង់ជួយប្រជាពលរដ្ឋផ្នែកណាមួយវាអត់បានតែមកក្រុមគ្នាគេតែអញ្ចឹង
trên bị phùng ổ cỡ chứ phụ tập phùng mùi tiết cứ phùng tuôn cử sẵn cạp chẳng ra anh Paul cử rộng bố sát lúc nơi riêng đại cầm phong ổng côi nâng rộng lụi văn rộng bọc luôn miền bà xa tha lúc mình sủa rư đăng thạc cử rộng bạc xa cử rộng sủ rộng nụ chìa vây tì cùng tha lại ca chôn bạc chung xa thị ra nạ rộng bọc bụ kì. Anh chế bọn sủa cử rộng bạc xa sủ rộng tì cử rộng bạc xa lại sủa thị ra đừng ai sọc vong đừng mày phụ mùi này mùi nữa ai đừng xua chắc là anh đừng gì đó. Tạm cả sông phía này dân ách đang bàn thả trâm tại chương đọc kỳ lô mai phì cổng phố sát cả phát ổn bò rộng miên rồi bò rộng tập bà thân nạc rộng hạ mình bàn tù lùng tù liên tật ổn bò rộng nụ tì. Nhóm khôn sở đầy vọt VOD Phnom Penh. បាទលោកនាងសាជាទីមិត្តរីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញគណៈកម្មាធិការជាតិចំការបោះឆ្នោតគោជបោបានឲ្យដឹងថាស្ថាប័ននេះបានសម្រេចបែងចែកអាសនៈរបស់គណៈបកប្រឆាំងចំនួន58ទទួលបាន41អាសនៈខណៈនៅសល់14អាសនៈផ្សេងទៀតគណៈបកខ្លះទទួលយកនិងគណៈបកខ្លះទៀតមិនទទួលយក ក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាពរដ្ឋអាចនឹងដកសេចក្តីទុកចិត្តពីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគយបោក្រោយពីអតីតមេសមាជិកបីរូបរបស់ស្ថាប័ននេះបានប្រកាសដោយចេញដោយសារតែការរំលាយគណៈបកសង្គ្រោះជាតិនោះអតីតអនុប្រធានគយបោលោកគួយមិនរឿននិងសមាជិកពីររូបទៀតមានលោករងឈុននិងលោកស្រីតែម៉ានីរង កូតាមកពីគណៈបកសង្គ្រោះជាតិបានប្រកាសលៀនលែងពីសមាជិកគយបោមុនស្ថាប័ននេះបែងចែកអាសនៈរបស់គណៈបកប្រឆាំងឲ្យទៅគណៈបកផ្សេងផ្សេងទៀតលោកអ៊ីរ៉ាន់សែនកាលពីថ្ងៃពុធម្សិលមិញក៏បានបង្ហើបដែរថាអនុប្រធានគយបោគួរតែឲ្យទៅគណៈបកហ៊ុនស៊ីផិចរបស់សម្ដេចក្រុមព្រះនិងសមាជិកម្នាក់ទៀតទៅគណៈបកសញ្ជាតិកម្ពុជាដែលគ្មានអាសនៈក្នុងសភាដូចគ្នានិងម្នាក់ទៀត ជំនួសដោយកូតាមកពីសង្គមស៊ីវិលនាយកបដិបត្តិអង្គការឃ្លាំមើលកម្មវិធីណត់ណិចហ្វិចលោកសំគុណទីមីលើកឡើងថាសមាជិកគូជបុត្រថ្មីដែលបានផ្គូផ្គងឲ្យត្រៀមមកកាន់តំណែងនៅគូជបុត្រនេះលោកថាទំនងជាគ្មានការគ្រប់គ្រងពីប្រជាប្រតិដោយលោកថាអ្នកទាំងនោះសុទ្ធតែចេញពីគណៈបកដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យតាំងពីនៅថ្នាក់ឃុំសង្កាត់រហូតដល់ថ្នាក់ជាតិ ប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកឹមអេងបានលើកឡើងប្រហាក់ប្រហែលដែរថាការរំលាយគណៈបកប្រឆាំងបានជំរុញឲ្យមានការថ្កោលទោសពីសង្គមអន្តរជាតិលោកថាការដែលបែងចែកកូតារបស់បកប្រឆាំងនៅកោជបោទៅឲ្យគណៈបកដែលពលរដ្ឋមិនបានផ្ដល់ទំនុកចិត្តនេះលោកថានឹងរឹតតែធ្វើឲ្យប្រជាពលរដ្ឋបាត់ជំនឿពីការដំណើរការប្រជាធិបតេយ្យនៅកម្ពុជា ប៉ុន្តែទោះជាយ៉ាងណាអ្នកនាំពាក្យកោជបោលោកហងពុទ្ធីបានអះអាងថាកោជបោកំពុងតែដំណើរការជ្រើសតាំងសមាជិកថ្មីមកជំនួសសមាជិកចាស់ដែលបានដាក់ពាក្យលាលែងលោកថាកំពុងតែដំណើរការទៅតាមនីតិវិធីច្បាប់ទោះជាយ៉ាងណាក្រុមអ្នកខ្លំមើលអះអាងថាគេត្រូវការពេលវេលាបន្ថែមទៀតដើម្បីតាមដានពីដំណើរការរបស់កោជបោទើបអនុញ្ញាតបានថា តើការបញ្ចូលសមាជិកថ្មីមកពីគណៈបកដែលប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យនេះដំណើរការទៅដោយឯករាជ្យឬក៏យ៉ាងណានោះ បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបានយំសុខននិងសក្តិសិទ្ធិផ្សាយសូមអគុណនិងសូមជម្រាបលា